tiếng sạc cùng Borei Angkor. Tini, vì chúng xong lên sạc cùng Borei Angkor. ខ្ញុំកណៃបាទអោខំសឿមសូមនមស្ការចំពោះព្រះធេរានិធិរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍ប្រៃកោជាទីគោរពរាប់អានពោលទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈបលៈសូមមានដល់ដៃគុណចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសប្បាយសុខវេលាតរៀងទៅកុំបីអខានឡើយ ជាបឋមនេះខ្ញុំកណារិមបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃច័ន្ទ7កើតខែចែកឆ្នាំវកអាទស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី3ខែមេសាគឺសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិយាកាសព័ត៌មានផ្សេងៗហើយនឹងបတ်កម្មវិធីផ្សាយដោយការអានពេត្រៃ៣ដករួចហើយបន្តបន្តទៅទៀតនេះក៏សូមអញ្ជើញលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎នេះខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន គណៈបកប្រឆាំងសម្រាប់លោកពាកដូមេខុមបំរើបកដាក់មេខុមបំរើរាសដើម្បីរក្សាក្បាលម៉ាស៊ីនដឹកនាំគណៈបក លោកកឹមសុខាស្នើឲ្យប្រធាននយោបាយអត់អោនឲ្យគ្នាក្នុងរដូវបុណ្យចូលឆ្នាំថ្មីក្រុមសិទ្ធិមនុស្សអន្តរជាតិកោតទោសចំពោះការឃុំឃ្នួលសកម្មជនការពារសិទ្ធិមនុស្សនៅកម្ពុជាប្រាំរូបលោកដូទេចង់តែកំភ្លៀងអ្នករីគុណសង្គ្រាមឆ្នាំញៀនរបស់លោកមួយដៃលោកប្រាំបំមានថាអាមេរិកនឹងធ្វើសកម្មភាពឯកតោភាគីបើសិនជាចិនមិនធ្វើអន្តរាគមន៍កូរ៉េខាងជើង អ្នកខ្ញុំសូមជូនព័ត៌មានពុស្តាគណៈបកប្រឆាំងសម្រាប់លោកពាកដូមេខុមបំរើបកដាក់មេខុមបំរើរាសដើម្បីរក្សាក្បាលម៉ាស៊ីនដឹកនាំគណៈបកគណៈបកប្រឆាំងបានសម្រាប់លោកពាកស្លោកដូមេខុមបំរើបកដាក់មេខុមបំរើរាសដើម្បីរក្សាក្បាលម៉ាស៊ីនដឹកនាំគណៈបកតាមការស្នើសុំរបស់គណៈបកកណ្ដាលណៃ យោងតាមប្រតិភពនៃកិច្ចប្រជុំគណៈកម្មាធិការនាយកគណៈបកកាលពីរសៀលថ្ងៃទី2ខែមេសាឆ្នាំ2015គណៈកម្មាធិការនាយកគណៈបកប្រឆាំងបានបើកកិច្ចប្រជុំរបស់ខ្លួនដែលមានការចូលរួមពីលោកកឹមសុខាប្រធានគណៈបកប្រឆាំងបន្ទាប់ពីបានទទួលលិខិតលេខ 470/2017និងលិខិតលេខ 572/31ខែមីនាឆ្នាំ2017របស់ក្រសួងមហាផ្ទៃ បន្ទាប់ពីបានឃើញពីនិតលើខ្លឹមសាររបស់គណៈកម្មាធិការនាយកគណៈបកបានសម្ដែងការអបអរសាទរជាថ្មីដល់លោកកឹមសុខាជាប្រធានគណៈបក
រហូតចាប់អាណត្តិចំនួនលោកសំងសីដែលបានលៀនលែងស្របតាមមាត្រា 47 ថ្មីនៃលក្ខន្តិកៈរបស់គណៈបកជាមួយគ្នានេះគណៈកម្មាធិការនយោបាយសម្រាប់ជាឯកច្ឆន្ទនៃសមាជិកវត្តមានទី1ផ្ដល់ការគ្រប់គ្រងជាថ្មីម្ដងទៀតដល់សមាជិកភាពឧបធានគណៈបកគឺលោកប៉លហំ លោកស្រីមួសសុខុននិងលោកអេងឆៃអៀងស្របតាមមាត្រា 21 ស្របតាមប្រកាសតែសម្ពើថ្មីនៃលក្ខន្តិកៈរបស់គណៈបកដែលបានតកល់នៅក្រសួងអប់ទេហើយជាមួយគ្នានេះដែរគណៈកម្មការនយោបាយក៏បានសម្រេចជាឯកច្ឆន្ទនៃសមាជិកដែលមានវត្តមានគឺដកចេញចំណងជើងដូរមេឃុំបម្រើបកដាក់មេឃុំបម្រើរៀបចេញពីគោលនយោបាយអត្តភាពទាំង 5 ចំណុចរបស់គណៈបកហើយនឹងទី 2 លោកកឹមសុខាបានស្នើឲ្យពលរដ្ឋនៅនយោបាយអត់អោនឲ្យគ្នាក្នុងរដូវបន់ចូលឆ្នាំថ្មីប្រធានគណៈបកប្រជាលោកកឹមសុខាការពីចុងសប្តាហ៍នេះបានស្នើឲ្យប្រជាពលរដ្ឋនិងអ្នកនយោបាយអត់អោនឲ្យគ្នាទៅវិញទៅមកក្នុងរដូវចូលឆ្នាំខ្មែរលោកកឹមសុខាបានសរសេរតាម Facebook របស់លោកកឹមសុខាលើ
Look, my money run, but I jump book and back road chang and time. First book, look, mean key hate. Look, my money run, then net jum lean, map down to back the crumb on Facebook, damp the chop jump poor hacker, the banjo look grow account of my look, carabate with money. She let the pot be nickel put my brother set the group crumb, then strong my look being high. Look, when she had handled my account Facebook, clerk got him a good good more my money run. សូមជម្រាបសួរបងប្អូនជនជាតិខ្មែរក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីស្រឡាញ់រាប់អានដល់ជ្រើសជ្រើសបំផុតខ្ញុំម៉ៅមនីវ័នជាអនុប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានគណៈកម្មការទី9នៃរដ្ឋសភាជាតិនៅថ្ងៃទី13ខែមិនិនាឆ្នាំ2017កន្លងមកនេះមានក្រុមហែកឃើបាន ចូលលួចគ្រប់គ្រងអាខោនហ្វេសប៊ុកផ្ទាល់ខ្លួនរបស់ខ្ញុំក្នុងគោលបំណងបង្ខូចកេរ្តិ៍ឈ្មោះលៀបពណ៌និងមានចេតនាញុះញង់បំផិតបំផាក់ទីក្នុងគណៈបកសង្គ្រោះជាតិខ្ញុំនិងអ្នកជំនាញបានប្តឹងតវ៉ាទៅក្រុមហ៊ុនហ្វេសប៊ុកតាមរយៈផ្លូវច្បាប់ជាលទ្ធផលពេលនេះក្រុមហ៊ុនហ្វេសប៊ុកបានប្រគល់សិទ្ធិគ្រប់គ្រងទាំងស្រុងមកឲ្យខ្ញុំវិញហើយខ្ញុំសូមបញ្ជាក់ថា ខ្ញុំមានអខោនហ្វេសប៊ុកផ្លូវការតែមួយគត់គឺម៉ៅមនីវ័នអាស្រ័យហេតុនេះខ្ញុំសូមជម្រាបដល់បងប្អូនជនរួមជាតិក្នុងនិងក្រៅប្រទេសសូមមេត្តាបន្តតាមដានព័ត៌មាននិងគាំទ្រសកម្មភាពរបស់ខ្ញុំក្នុងកិច្ចការបម្រើផលប្រយោជន៍ប្រជាពលរដ្ឋនិងក្នុងបុព្វហេតុចូលរួមសង្គ្រោះជាតិយើងបន្តរហូតដល់បានជោគជ័យជាស្ថាពរ សូមអរគុណសូមជម្រាបលាប្រតិកម្មរបស់លោកម៉ៅនីវ័នបានធ្វើឡើងបន្ទាប់ពីFacebook ឈ្មោះសេហាបង្ហោះសារជាសម្លេងនិងផ្ទុះព័ត៌មានថាលោកគឺជាអ្នកក្នុងរបស់គណៈបកកម្មាណៃក្នុងគណៈបកប្រឆាំងក្រុមសិទ្ធិមនុស្សអន្តរជាតិកោតទោសចំពោះការឃុំខ្លួនសកម្មជនការពារសិទ្ធិមនុស្សនៅកម្ពុជា5រូប ក្រុមសិទ្ធិមនុស្សអន្តរជាតិមួយក្រុមបានកោតទោសចំពោះការសម្លាប់ឲ្យបន្តឃុំខ្លួនលោកនីចរិយាអគ្គលេខាធិការរងកោជបោនិងមន្ត្រីអង្គការសង្គមស៊ីវិលអាតហុកបួនរូបដោយចាត់ទុកថាការបន្តឃុំខ្លួនទាំងនេះត្រូវបានធ្វើឡើងក្នុងគោលបំណងដាក់ទណ្ឌកម្មទៅលើពួកគេដែលបានធ្វើសកម្មភាពការពារសិទ្ធិមនុស្សស្របតាមច្បាប់ប៉ុណ្ណោះ តុលាការកំពូលការប្រជុំសប្តាហ៍មុនបានសម្រេចបដិសេធម្ដងសូមនៅក្រៅគុំរបស់លោកនីចរិយា ដោយថាមេធាវីការពារក្តីគ្មានមូលហេតុត្រឹមត្រូវនោះទេការសម្លាញ់របស់តុលាការកំពូលកម្ពុជាបានជំរុញឲ្យមានការកោតទោសពីសហព័ន្ធអន្តរជាតិដើម្បីសិទ្ធិមនុស្សដោយចាត់ទុកថាជាការសម្លាញ់មួយដើម្បីគ្រាន់តែចង់អន្តរកម្មលើអ្នកការពារសិទ្ធិមនុស្សតែប៉ុណ្ណោះក្នុងប្រការព័ត៌មានរួមដែលបានធ្វើឡើងនៅទីក្រុងប៉ារីសប្រទេសបារាំងបានអំពាវនាវឲ្យអាជ្ញាធរកម្ពុជាដោះលែងពួកគេជាបន្ទាន់ដោយគ្មានលក្ខខណ្ឌ ក្រុមមន្ត្រីទាំងនេះបានអំពាវនាវផងដែរឲ្យអាជ្ញាធរកម្ពុជាបញ្ឈប់ការធ្វើទុកបុកម្នេញទៅលើគណៈបកប្រឆាំងនិងអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាសំងៀកមជ្ឈបារម្ភព័ត៌មានអន្តរជាតិវិញលោកឌូទេតេចង់ផ្ទះកំភ្លៀងអ្នករិះគន់សង្គ្រាមថ្នាំញៀនរបស់លោកមួយដៃប្រធានាធិបតីហ្វីលីពីនលោករ៉ូដូហ្គោដូទេតេ ជាថ្មីម្ដងទៀតលោកបានរិះគន់ចំពោះអ្នកដែលរិះគន់សង្គ្រាមថ្នាំញៀនរបស់លោកដោយលោកដូទេបានយល់ថាដោយលោកបានយល់ថាអ្នកផ្ដល់អនុសាសន៍ឲ្យមានការស្ដារនីតិសម្បទានិងការព្យាបាលជំនួសទណ្ឌកម្មឬការសម្លាប់នោះគឺគួរតែមកលេងលោកនៅហ្វីលីពីនឯសារតែលោកចង់ផ្ទះកំភ្លៀងគេមួយដៃយោងតាមសារព័ត៌មានអធិបានចុះផ្សាយថា ការលើកឡើងរបស់លោកដូទេតេបានថ្លែងទៅកាន់អ្នកដែលបានផ្ដល់អនុសាសន៍ឲ្យលោកបោះបង់ចោលនៅយុទ្ធនាការនេះលោកដូទេតេបានហៅអ្នកនយោបាយរបស់សហភាពអឺរ៉ុបថាកូនមីចៅបន្ទាប់ពីពួកគេបានរិះគន់ទៅលើលោកដូទេតេជុំវិញការបង្ក្រាបថ្នាំញៀននៅហ្វីលីពីនលោកត្រាំបំមានថាអាមេរិកនឹងធ្វើសកម្មភាពឯកតោភាគីបើសិនជាចិនមិនធ្វើអន្តរាគមន៍កូរ៉េខាងជើង យោងតាមសារព័ត៌មានអាមីថាមអដឹងថាក្នុងបទសម្ភាសន៍មួយជាមួយនឹងអ្នកសារព័ត៌មានលោកត្រាំបានធ្វើការបញ្ជាក់យ៉ាងច្បាស់ថាលោកនឹងដោះស្រាយចំពោះបញ្ហាកូរ៉េខាងជើងបើទោះបីជាគ្មានការគ្រប់គ្រងពីចិនក៏ដោយសរុបទៅគឺវាអាចទៅរួចចំពោះអាមេរិកដើម្បីដោះស្រាយអំពីបញ្ហាកូរ៉េខាងជើងដោយគ្មានវត្តមានចិន
ចំពោះបញ្ហានៃបានកើតឡើងនៅការគម្រាមកំហែងដែលបង្កឡើងដោយកម្មវិធីបុឌីនុក្លេអែររបស់កូរ៉េខាងជើងនឹងត្រូវបានលោកដូណាល់ត្រាំលើកយកមកពិភាក្សាក្នុងជំនួបជាមួយលោកស៊ីជីនពីងនៅថ្ងៃទី 6 ទី 7 ខែមេសាខាងមុខនេះ ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា បាទលោកនាងជាសមាជិកសមាជិកការនៃសហគមន៍រៃកូជាទីមេត្រីតទៅនេះគឺបាទសូមធ្វើសេចក្តីរាយការណ៍កាលពីថ្ងៃអាទិត្យម្សិលមិញគឺថាថ្ងៃក៏រះល្អមេឃក៏ស្រឡះប៉ុន្តែរៀងត្រជាក់បន្តិចអាចទៅពាក្យហៅក្រាស់ៗហើយយើងខ្ញុំលោកសូនសម្បូរលោកតាមខណ្ឌលោកចូលសុភ័ក្រលោកមកសំអឿនលោកកៅសុខុម បាននាំគ្នាមកជួបជុំក៏បន្តបង្ហើយការងារពីបល្ល័ង្កធ្វើបល្ល័ង្កសម្រាប់ទាំងកលព្រះពុទ្ធរូបអង្គថ្មដែលមកប្រទេសខ្មែរដោយព្រះចាស់គុន្ទីពីក្រុងដាឡាស់រដ្ឋតេក្សាសនៃវត្តចេតពុនខេមរារាមនោះបាទនឹងនៅខែវិថាទី 28 ពេលបួន 30 ខែមេសាជាថ្ងៃចូលឆ្នាំនៅបរិគរបស់យើងកាលមកនេះ ចំណែកខ្ញុំបាទនឹងលោកមកសង្កេតក៏ខំបីជាងជាងទៀបតាមទីក្រមធ្នើរចុះទៅដីបាទបានការមុខពេញយ៉ាងស្អាតហើយបាទគឺថាធ្វើតែត្រឹមមកដល់ពីយើងខ្ញុំជាថ្ងៃទឹកក៏នាំគ្នាសម្រាប់រួចហើយលោកសូនសម្បូរលោកតាមកាន់ហើយនឹងលោកសូនសុភ័ក្រក៏បានបន្តដំណើរទៅជួយលោកកៅសុខុមដែលរៀបចំហាងបើក ហើយក៏នាំគ្នាសោសាមទៅជួយបាទយើងជួយគ្នាព្រោះយើងមានតែពីគ្រួសារមួយគ្រួសារបាទពីគ្រួសារលោកកៅសុខុមលោកកាសុខាទេនៅឡំបតុននៅរ៉ូឡានីមកដល់យើងតើទៅជួយគ្នាបណ្ដោះបណ្ដាលគ្នាទៅវិញទៅមកដើម្បីសេចក្តីចម្រើនដល់សង្គមរបស់យើងសង្ឃឹមថានឹងមានលោកអ្នកដទៃទៀតនិងមក ប្រូទីលំនៅមកនៅបែកបែបរៃកូប្រថាការងាររបស់យើងគឺបានចម្រុងចម្រើនដោយបានជម្រាបតតមកហើយគឺថាដើមទ្រលាប់ក៏វាចេញត្រួយមុនទឹកកកធ្លាក់មកឥឡូវទឹកកកធ្លាក់មកវាក៏ស្លាប់បាត់អស់ទៅហើយអាណាដែលមិនទាន់ចេញពីការនោះឥឡូវទើបតែចេញត្រួយមកវិញហើយឃើញថាដំណាំទ្រលាប់ឆ្នាំនេះ มันบาดพอลอตีบาดเปรียบเรียสเตอร์โคสเตอร์ตึกจังไงนำลงได้นะก็ดูแต่เนี่ยได้บาดจังไงเช้ายังปูยังตอนบานนำอะไรที่ยังรวมจับมือเทียร์อากาศตอนที่ประเจี๊ยดดำตอนที่ก็มันดังขนาดนี้บาดเสียสเตอร์อย่างนี้มาไอ้พวกเทคนิคก็ดูเจยยังดูจีได้แต่คลาสที่บาดดำเซลล์ปี ระดมติเจมุนนั่งกีก็การคลาสก็การคลาสก็มันการฉันเติมบาดกระตาดำเนินการกับกิจกรรมนี้เบี้ยสีสอกระตาเทียนกามาเบี้ยมันทำเราเอาเยื่อรูปบานสูดีบาดอันนี้ให้บานเจรัฐบาลกีโยกจัตุดักทำเรื่องถือจำกาปูจำกาสันได้จำกาทำจำกาไว้แต่ก่อนในสารสำนึกนี้บาดขาดกีจุยบาดจำนั้นกีก็ รุดรุดปกติเต่าเกี่ยแต่จุยมือยืนดักจีไอควายไปยืนจุยมือยืนรอโฮบาเกี่ยมันบรรดาอ้อยนำนำกสิกรรมระบบเกี่ยนั้นเติมจิตตะกรรมที่แบบเติมจิตตะกรรมอเมริกันมันได้ยังช่วยก่อลุ่ยขมายืนเรื่องเจียดอาซีวันที่เป็นพวกเกี่ยมันโฮบุกอเกี่ยมันโฮไปที่เกี่ยโฮ นำปังกับปังแต่กีทวงกอลูกอ้อยปุ๊บประเทศได้ตัวเตี้ยนก็ได้บริโภคก็บาดจำบาดบาดจำเรียบหายถ้าดำตะน้ำมันสบายพอได้สิสารตามเทียนกาแต่ยังบานดำหายแต่ดอกโดยจีเปียสัญญาบ่อยยิ่งของสนาเปียองพุทธปฏิมาก็ยังบานหายปีประเทศมาได้ยิ่งติงบานหายไอ ชื่อก็กลับไปแล้วก็ดำน้ำบ้านสมบูรณ์เกียร์ก็มีนตรัคเตอร์ก็มีนลานก็มีนคือประดับเป่ายืง
ហើយបានជាខំចេញទស្សនាប្តីមកដើម្បីផ្សព្វផ្សំប្រកាសម៉ាស៊ីនតរទៀតហើយជាមួយទៅជាពីជាការដែលទំនាក់ទំនងផ្ដល់ព័ត៌មានគ្នាទៅវិញទៅមកជាឯកសារទៀតផងបាទបាទបានផ្ញើដែរបានទៅជីកបួនរយហើយនៅខ្វះបន្តទៀតផ្ញើ ตัวนี้ลงนาได้บ้านตัวไรก็สมตาช่วยบุญดอกตะลาหมดดำไปหนึ่งตบสวยบอกพุ่มหนึ่งสวยพิจารณาลงเนี้ยมานี่คือการยิ่งยอมบานเพื่อหมายนี่คือตาบานจอบสอบกรุบอะไรนึกตาเหยียบสั่งสองประสานโกวัดหรือกวัดพร้อมที่จำบองบุญเกย์หายนั้นที่สนามกรรมฐานแต่ ดำรางโดยนุกอีลีปีกรองควินซีรอดมาจัดสรรน้องลูกบ้านประมาณบอกใจบ้านไปจะเจียงใบปอนเลยเหล่านี้เมียนโลกคูณวันนี้ปีรถกะลีวันนี้บ้านโจต้องเมดิเทชันเซ็นเตอร์ที่กรรมฐานสมาธิในบริโภคนั้นแสนสบุราเตียบาทหรือเยอะก็บ้านเปลี่ยนเยอะสมช่วยสวยสดาสังโกนเฮียโตนิมูลบ้าง มาเอาไปจะเกี่ยงปีใบปอนในดอกบานเคยตามเมียจองรู้จักกะแต่ยืมเต่ากาเต่ากาจะจำบักคือเพื่อนในขนมสากโกเบรโกรบ่อยยืมเอาเมียนดูตามกำลังกาได้ยืมบานคิดคู่มาเฮยแต่ขนมกระดานนี้ยืมเสาสไนโดยได้ขามุกแต่ยืมจองบานถือแต่ครบเกลี้ยก็ผ่อนแต่เมียนเสาเมียนนะแต่ ดาวกระหายดับดอลปีกาติงได้นี่เมียนบุญดอกเนี่ยมันหลายบานหรือแปลเกียร์ผมเปิลใบปอนระเบิดอยู่ตัวเป็นบ้านบัดใดใครยิ่งมาไปปรามเบอร์เนาะไอ้ดวงเนี่ยตัดไปสลักกันเอาเสียงบานบังหรือกรุบปอนใบร้อยกว่าเมียนไอ้ยังเติมคราบตอนบานบังซอกกับเมียนคราบบังคราบบานบุญร้อยกว่าเมียนจะเอาเนี่ยมาปอนตอนบัง เราเองก็ประกาศยกตัวแค่เป็นเหมือนกันคือกูทำการนั่นเธอนี่มันติงนุ่มเราติงหรือบอกก็ติงเหมือนบ้านทำไมเป็นคนรวยเหมือนครบยิ่งติงอยากจ้างมอจ้างนั่นก็เธอพองประพองเธอพองประพองก็บานกาจังก็ได้บานมันอัดประโยชน์ทีคือดำเนินการเป็นเต่าบกก็ผลแต่เวียนมันก็คุกเกี้ยรุ่นยืนยันรุ่นในเต่าต่อเที่ยงเวีย กะกะกะกบเปลี่ยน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 
ban một chút sẽ sau sẽ sám để miền kết cầm ra với chúng luôn chết bay cho năm buồn cho năm hết thì ta là tập ở đại dương tôi ca ban sầm rác chút chế giang tại chặt tại chân tại cầm bay cho năm bạn hai dương miền bờ tám chết đấy sập group ở hai But Lunanian Minister of the Tikur of Raban, Lunace Samachi Samachika, and Isaac Omarenko Chiti Metrei, Chamban, Yipika, Sauksnai, Daikamoni, Pibrota, Aloni, Machaki, Nat Trum One, Mochop, and Daiyang Hai, Tolpo, Makang, Manet, Trum One Paji, Pramboi, Prampeet, the Yung, Kui Hatak Monkey Hai, Mat, Trigni Yung, Complain Yung. ប្រជាមិនបានឡើយវាព្រោះគេជាម្ចាស់ទឹកម្ចាស់ដីគេមានលុយកាក់គេច្រើនណាស់អាត្រុងមរបស់គេមកខាននោះគេដាក់ 10 តើយើងសាងសង់បាត់នោះគេជំទាស់មកយើងវិញវាកើតជារឿងចរាហេតុនេះយើងស៊ូទ្រាំតាមយថាកម្មទុកឲ្យខ្ញុំបាទវាឯងដឹកហិតអាចមុនទៅទៀតចុះមកសូមអរគុណខ្ញុំបាទដល់កម្មសៀមអាមេរិកជួនស្នាប់ពីទីក្រុងរ៉ូឡែនរដ្ឋណតខ្លៃណាសហរដ្ឋអាមេរិក